ប្រាសាទមេបុនខាងលិចជាប្រាសាទបុរាណខ្មែរមានទីតាំងស្ថិតនៅលើដីទួលមួយកន្លែងចំកណ្ដាលបារាយខាងលិចក្នុងខេត្តសៀមរាបតាមឯកសារលោកជីតាខ្វាន់បានឲ្យដឹងថាប្រាសាទនេះត្រូវបានស្ថាបនាឡើងនៅអំឡុងពាក់កណ្ដាលសតវត្សរ៍ទី11នៃគ្រិស្តសករាជក្នុងរាជ្យព្រះបាទឧទយាទិត្យវរ្ម័នទី2ដើម្បីឧទ្ទិសដល់បុព្វការីជនរបស់ព្រះអង្គនៅសតវត្សរ៍ទី11ប្រាសាទនេះមានលក្ខណៈប្លែកពិសេសសំណង់ប្រាសាទសំឡើងដោយកំពែងមួយជាន់ធ្វើអំពីថ្មភក់ហ៊ុំព័ទ្ធស្រះទឹកធំមួយដែលគេជីកនៅលើដីទួលនោះកំពែងខាងកើតត្រូវបានគេរចនាថែវមានបង្អួចធំល្មមស្ថិតនៅដាច់ដាច់ពីគ្នានិងមានគោបុរៈចូលចំនួន3មួយនៅចំកណ្ដាលនិង2ទៀតនៅចុងសងខាងនៃថែវនៅចំកណ្ដាលស្រះទឹកខាងក្នុងមានសំណង់មួយធ្វើអំពីថ្មភក់មានរាងមូលប្រៀបដូចជាអណ្ដូងទឹកមានអង្កត់ផ្ចិតប្រហែល3ម៉ែត្របើយោងតាមរយៈការធ្វើកំណាយនៅឆ្នាំ1939គេបានរកឃើញរូបបដិមាមួយអង្គក្នុងឥរិយាបថផ្ទុំប៉ុន្តែជាព្រះវិស្ណុស្ថិតនៅប្រាសាទមេបុនខាងលិចយោងតាមការបកស្រាយរបស់លោកជីវតាខ្វាន់របស់ពេសកជននៃចក្រភពចិនដែលបានមកដល់ទឹកដីក្រុងអង្គរនៅអំឡុងឆ្នាំ1295បានបញ្ជាក់ថាប្រាសាទមេបុនខាងលិចត្រូវបានស្ថាបនាឡើងស្របតាមអត្ថន័យនៃរឿងកំណើតព្រះព្រហ្មពីព្រោះតាមដំណើររឿងនេះមុនការលេចឡើងនៃពិភពថ្មីព្រះវិស្ណុទ្រង់បានផ្ទុំធ្វើសមាធិលើពោះអានន្ទដែលបណ្ដែតខ្លួនលើផ្ទៃទឹកសមុទ្រអស់កាលដ៏យូរបន្ទាប់មកមានផ្កាឈូកមួយដើមដុះចេញពីផ្ចិតរបស់ព្រះអង្គហើយនៅលើផ្កាឈូកនោះឯងមានលេចចេញនៅរូបព្រះព្រហ្មទ្រង់កំពុងគង់ធ្វើសមាធិដែលបង្ហាញពីការកកើតភពថ្មីនៅក្នុងឆ្នាំ1938នៅក្នុងបរិវេណប្រាសាទនេះត្រូវបានគេធ្វើកំណាយរកឃើញនៅរូបព្រះវិស្ណុផ្ទុំដ៏ធំមួយអង្គធ្វើអំពីសំរិទ្ធមួយកំណាត់ខ្លួនគឺចាប់ពីដើមទ្រូងឡើងដល់ព្រះកេះ